នៅព្រឹកថ្ងៃទី9មិនិលកម្មកោររោងចក្រ YNW ជាង2000អ្នកបានប្រមូលផ្តុំគ្នាតត្វានៅ២ខੰងមុខរោងចក្រដើម្បីស្នើសុំកិច្ចអន្តរាគមពីក្រសួងការងារក្រោយថៅកែរោងចក្រប្រកាសបិទទ្វារនិងនៅមិនទាន់ទូទាត់ប្រាក់សំណងជូនកម្មកោរឲ្យស្របតាមច្បាប់ការងារការទាមទារនេះបានធ្វើឡើងក្រោយភាគីរោងចក្រអះអាងថាខ្លួនពុំមានលទ្ធភាពបង់សំណងប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ផ្សេងទៀតជូនកម្មកោរ លោកផានបូរីប្រធានសភាជីប្រចាំរោងចក្រ YNW បានថ្លែងប្រាប់វិសុបារងអន្តរជាតិ AFETHA មានគណៈកម្មការជាង2500អ្នកបានបដិដមេដាយលើកពียបណ្ដឹងមួយដើម្បីផ្ញើទៅកាន់กระทรวงការងារឲ្យជួយចាត់វិធានការលើករណីបិទរោងចក្រនេះតាមលោកផានបូរីបណ្ដឹងនោះត្រូវបានគណៈកម្មការទីមទីឲ្យភិគីរោងចក្រទូទាត់ប្រាក់ខែលើកទី2សម្រាប់ខែកុម្ភៈដែលភិគីរោងចក្រមិនទាន់បើកជូនគណៈកម្មការរួមនឹងការទូទាត់ប្រាក់អតីត តភិបប្រជុំការជប់សម្រាប់ប្រចាំឆ្នាំប្រជុំការជួនតំណែងជាមុននិងប្រសងជំនឿចាត់ប្រធានសហជីពរូបដដាលនេះបន្ថែមទៀតថាពាក្យបណ្ដឹងដែលផ្ញើទៅកាន់ក្រសួងកាងារត្រូវបានតំណាងក្រសួងតទៅយករួចហើយនឹងថាក្រមកាងាររបស់ក្រសួងកំណត់យកថ្ងៃច័ន្ទទី11ខែមិនិនាដើម្បីជួបពិភាក្សាជាមួយតំណែងនយោជកនិងនយោជកជំនាញរឿងនេះវិស៊ុបារាំងអន្តរជាតិ FE មិនអាចសុំការឆ្លើយបំភ្លឺពីលោកកតាអូនแนะនាំពីក្រសួង ងារនឹងបានបន្តបណ្ដាលវិជីវៈបាននៅឡើយទេនៅព្រឹកថ្ងៃទី9មីនីនេះ ហើយយ៉ាងណាប្រធានសហជីពលោកផានបូរីរំពឹងថាក្រសួងកាងារនឹងជួយដោះស្រាយបញ្ហាប្រឈមរបស់គណៈកម្មការពិសេសជួយរក្សាផលប្រយោជន៍របស់គណៈកម្មការរោងក្រុសទាំងអស់គ្នាគួរជំរាបជូនថាកាលពីថ្ងៃទី1មិនិនាថាកែរោងច័វាយ NW បានជូនតំណែងដល់គណៈកម្មការថារោងច័នឹងបិទទ្វារទាំងស្រុងដោយសារពុំមានលទ្ធភាពបន្តចង្វាក់ផ្គត់ផ្គង់របស់ខ្លួនបានទៀតឡើយការបិទទ្វារត្រូវបានរោងច័បញ្ជាក់ថាខ្លួនមានបញ្ហាបំលនឹងមានភាពជាប់គាំងនៃការ បញ្ជាទិញពីបរទេសកន្លងមកតំណាងស្ថាបជីបរបស់រោងចក្រ W&W បានស្នើឲ្យភ ieckinoyochu បំភ្លឺលើករណីកាត់បន្ថយកម្មករជាង1000នាក់ក្នុងរយៈពេល3ខែចុងក្រោយនេះនឹងការមិនចេញមុខដោះស្រាយវិវាទការងារក្នុងរោងចក្រជាដាមតែសំណើទាំងនេះមិនត្រូវបានភ ieckinoyochu អើពើនិងថែមបានប្រកាសបិទទ្វាររោងចក្រតែម្ដង